dương một mơ bị thi nghiក្នុងការធ្វើមន់ជៀនខ្ទឹមដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំប្រើធុងមាន់កន្លះគីឡូភ្លៀសវាស្ដើងឡើងស្ដើងអញ្ចឹងខ្ទឹមសខ្ញុំប្រើ1មើមបុកវាឲ្យម៉ត់តោះមកដាក់វាចូលក្នុងសាច់មាន់ផេងខ្យង1ស្លាបបាយប៊ីចេង1ស្លាបកាហ្វេអំបិល1ស្លាបកាហ្វេស្ករស1ស្លាបកាហ្វេទឹកស្អ៊ីវ1ស្លាបកាហ្វេម្ទេសហុយខ្ញុំប្រើ1ស្លាបកាហ្វេម្សៅឆា2ស្លាបបាយលាយវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយផ្អាប់ទុកវាចំនួនកន្លះម៉ោងដាក់ប្រេងឆាក្តៅបន្ទាប់មកដាក់ចៀនសាច់មាន់ពេលដែលយើងចៀនវាយើងត្រូវការប្រើភ្លើងតូចល្មមបានទេកុំឲ្យវាខ្លោចចៀនវារហូតដល់វាក្រៀមល្អពេលដែលវាឆ្អិនល្អអញ្ចឹងហើយខ្ញុំលើកវាឡើងវ៉ាន់ជៀនខ្ទឹមរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា